្រាក់ចក្រានៃព្រាត់ដំណាងចក្រវត្តជើងឯកកម្ពុជាសម្ដែងគុណខ្មែរទឹកទី1រត់ពលyou
ទីគុនខ្មែរអន្តរជាតិវគ្គតំណាងនៃប្រតិកម្មសង្គ្រោះជាតិឯកកម្ពុជាសុវិគុនខ្មែរទឹកទី3រតរីYeah.
Thank you.
្រាត់ដែលនឹងឡើងទៅកាន់វគ្គដែលព្រាត់ជួងតាំងមករានៅពេលនេះចាំត្រូវទៅប្រាប់រូបបងប្អូនទូជាចាញ់ដោយមិនឯកច្រាន4-1ដូច្នេះសូមអរគុណ